ខ្ញុំមកឆ្ងាញ់ហ្នឹងអូមែនហ្នឹងគ្រូក៏ដាក់គួយឆ្ងាញ់មកឆ្ងាញ់ហ្នឹងតែឆ្ងាញ់តើប្រលំចាស់ទាផងខ្លិចវិញគិតជាមួយប៉ាថាមុនដំបងប៉ាឲ្យប៉ាមកតឯងតែកាត់ចិត្តខ្លួនឯងថាទីបើងាប់ទៅសាធ្វើបន់ទៅងាប់ទៅគេទេខ្ញុំមិនហ៊ានចោលទេទេមិនចឹងទេញោមត្រូវការពីពួកបន់ចោលទេណាយើកាលណាយើងរស់បានយូរយើងធ្វើបន់ទៅជាមួយយើងទៅចូលយើងទៅមកមកដែរយើងផែតំសុខភាពអីវិញហូបពីញោមការពារឲ្យលោកចាស់អើយឆ្នាំឬជើសិនអីនៅផ្ទះនឹងស្ងោមិននេះទេបាពីតើអត់ជួនអត់ហ្នឹងតើថ្ងៃហ្នឹងហើយអោនេះថានោះដូចហ្នឹងបងថាដូចហុំទុកទុកអត់ទៅមិនណាំមកខ្លួនមិនដឹងទេចឹងមកថាបាយមកអត់មកគេមកបាននេះម្យ៉ាងទៀតកំពុងឈឺផងឲ្យមកចោលហ្នឹងទៅចោលគ្នាអូនចូលគេថាមកពីបងអីអញ្ញាំអីទៅបងអញចង់ឲ្យទុករៀងលើទុករៀងណាបងស៊ីទាំងយប់ទាំងថ្ងៃមួយឆ្នាំហើយដែលវាកាត់ចឹងដល់យើងចាស់ហើយនេះទេឆ្នាំគេឲ្យមកនោះមកលេបរត់ថ្ងៃគាត់មួយថ្ងៃយកមួយថ្ងៃទៅពីរគ្រាប់ពីរគ្រាប់វាលេបក៏មិនថាមិនលេបទេមានតែចំណងទៅពេទ្យទៅទៅតាមនឹងតិចតិចអាការហូបចុកវិញយើងមុនហូបឆ្ងាញ់ថ្ងៃហូបអារបស់ឆ្ងាញ់នេះឆ្ងាញ់ណាស់នឿនឹងនិយាយទៅហើយមកគ្រាប់ឆ្ងាញ់គ្រាប់ឆ្ងាញ់ហូបអីយកគ្រាប់ចង់ហូបដល់ពេលបាទគាត់លេបឆ្នាំហើយគាត់ញ៉ាំបាយអត់ឆ្ងាញ់ទេគាត់ថាតែមកមកពីម៉ាក់ធ្វើមកហូបយើងនៅយើងនៅក្មេងតែយើងចង់ហូបអីគឺទៅហូបឆ្ងាញ់ទៅពីចាស់ហើយចប់មុនទៅគិរីរបស់ណាឆ្ងាញ់ដូចឆ្ងាញ់អត់នេះទៅហូបបានច្រើនវាជួយកាត់បន្ថយអាការអូមេទាំងស្ងោណោះថ្ងៃមុននោះប៉ាក៏កាត់ទៅមេហាលយកទៅនេះកាត់យកទៅឆ្នាំទៅអានេះជួយឈាមជួយស្អីបានច្រើនជួយប៉ុន្តែឡូវវាមិនដឹងស្អីជួយមេកាត់មកផ្លេតមកផ្លេតហ្នឹងវាមិនកាត់យកទេវាអត់មានរោគហូបច្រើនពេកអត់ច្រើនងងហ៎យ៉ាងវិញនេះអត់កើតទេវាធ្វើទុកលើណាវាស៊ីឈាមអត់ឈាមទេដាក់ទៅផ្កាចិត្តថាតើយ៉ាថាយ៉ាស្មានណាស់អូយឲ្យតែរុក្ខជាតិធម្មជាតិវាមិនអីទេវាមិនមែនដូចថ្នាំគីមីទេហ្នឹងហើយថ្នាំគីមីតើយើងលេបលើចំណោះអានោះវាគ្រោះថ្នាក់តែរឿងឆ្នាំគឺសម្រាប់អឺអារឿងបន្លែអារឿងផ្លែឈើអត់ទេញ៉ាំទៅទេប្រយ័ត្នដែរបើយើងរោគយើងមិនត្រូវណាឡាក់ស៊ីញ៉ាំសិនមិនញោមទទួលថាញោមញ៉ាំនឹងនំប៉័ងពេលដែរអូនំប៉័ងឡើងឈាមឡើងស្ករញោមញោមថាចេះចង់លោអត់ចង់ញ៉ាំបបោសាប់អីរឿងហាយពេកទេថាញ៉ាំនំប៉័ងទៅចេះអញ្ញាំទៅទុកមួយថ្ងៃកាត់ថ្ងៃកោវាទៅធម្មតាសេថាស្អីស្អីស្អីហ្នឹងញោមតែធ្វើខ្លួនឯងទេសងាយនេះបងកោអស់លោកធ្វើ
ញ៉ាំទេបងញ៉ាំតិចតិចអញ្ចឹងហ្នឹងហូបទេក្មួយទៅក្រុមជុំបាច់ការក្មួយនេះខាន់ណាឲ្យយូនចូលទៀតទីក្មួយតាមច្រើនពេកអឺគ្មានទេតាមច្រើនពេកកើតរោគបើរោគយើងមិនត្រូវមួយឯងគិតតែកោការកោការហ្នឹងអឺអាចមើលបំស្មើបំគ្រោះថ្នាក់អានេះបងឲ្យឃ្លានណាហ្នឹងហើយកោការនេះឲ្យឃ្លានបាទឃ្លានបំឃ្លានហូបអកាសទេវាឲ្យឃ្លានវាឲ្យយើងឆ្ងាញ់ហ្នឹងប៉ុន្តែឆ្ងាញ់អាឆ្ងាញ់ឆ្ងាញ់នាំរោគចូលខ្លួនហ្នឹងហើយតែអានេះវាមានហ្នឹងប៉ុន្តែដោយអ្នកផឹកស្រាអញ្ចឹងហ្នឹងយើងមកប្រឹងហ្នឹងអឺថ្ងៃរាល់ថ្ងៃអញធ្វើម៉េចយើងបើមកខែម្ដងអញថាមិនសូវអានេះស្ទើររាល់ថ្ងៃតែមិនកោកាហើយយកមកបរហាញមុខអញអញចេះស្ទឹងប្រាំងមន្តគិរីរត់ណាងគិរីទឹកដីធម្មជាតិក្រុមជនបកាអញមានមាយាអោយូនចូលវាទីទឹកដីខ្មែរកាត់ដីអោយូនតាមបួងរាំងភីវត្តថ្ងៃក្រោយប្រាប់ពំត្រង់ទុងអញហើយយូនចូលពេញស្រុកដីបានទៅគេស្រណោះដីខ្មែរប្រែជាដីយូនអោភីវត្តយូនបងកោអង្លឹកធ្វើទុំអរគុណខ្មែរជាម្ចាស់ស្រុករត់ចោលដីខ្លួនបានដៃជាតិយួនពីដួនទ្រូ